សួស្តីបងប្អូនឥឡូវយើងបាទរីករាយជាមួយនឹងចម្រៀងមួយបទសិនមុននឹងយើងបំពេញកាតព្វកិច្ចការងារបាទឲ្យគេហៅថាមានការ motivate ជាមួយនឹងការងារប្រចាំថ្ងៃយើងណាហើយយើងច្រៀងលេងទៅដាក់ក្រៅគេស្ដាប់មួយបទសិនទៅមើលបំពេអារម្មណ៍ក៏ដូចជាបាទបំបំរើគេថាអារម្មណ៍បងប្អូនណាបរុះមិនបរុះទៀតសោតអីកុំប្រកែកុំប្រកាន់ថាអីថាវ៉ាន់ណានិយាយគ្នាហើយមិនចេះច្រៀងទេគ្រាន់តែចង់ច្រៀងលេងឲ្យសប្បាយតែប៉ុណ្្នឹងទេ លីអូនទៅបំរើជាតិគឺជាសំនៀងដែលច្រៀងដោយបាទអឺមានសុខសភាជាមួយនឹងបាទបងប្រុសពិចាតាំងពីជំនាន់យូរដែរហើយបាទនៅតែព្រោះបាទមកបននេះ មានវិបត្តិដូចខ្ញុំដែរចំណែកខ្ញុំព្រួយព្រួងស្នេហ៍ខ្លាចតែចិនគេដាច់អើយស្នេហ៍ឃ្លាតឆ្ងាយឆ្ងាយពីប្រានខានជួបភាំងតើឲ្យរំពឹងអ្នកណា ចូលតួសម្បើមបាទជាម្ចាស់បនគេទៀតបងមិនបំភ្លេចអូនទេបងឃ្លានពីស្នេហ៍ម្ចាស់ចិនដាទៅបំរើជាតិសាសនាសូមតាំងចំណាណាពីស្រីកុំព្រួយអ្វីប្តីមកវិញមកមិនខានកល្យានចាំទទួលប